រដ្ឋសេនាជនជាទីមេត្រីចាសសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព្រឹត្តិការណ៍សំខាន់ប្រចាំថ្ងៃរបស់យើងដែលនៅក្នុងវគ្គនេះគឺជាកិច្ចសម្ភាសន៍ជាពិសេសជាមួយនឹងឯកឧត្តមភូសវណ្ណប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកនៃអគ្គនាយកព័ត៌មាននិងសតទោះដែលប្រធានបទរបស់យើងគឺពាក់ព័ន្ធទៅនឹងសេចក្តីសម្រេចរបស់ក្រសួងព័ត៌មានស្តីអំពីការបង្កើតគណៈកម្មការតាមដានវិដំឡៃនិងលើកសរសើរការអនុវត្តក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានដូច្នេះកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញជួបជាមួយនឹងវាគ្មិនរបស់យើងទាំងអស់គ្នាចា៎ជំរាបសួរអរគុណចា៎បាទជំរាបសួរចាអរគុណច្រើនឯកឧត្តមចំពោះការចំណាយពេលវេលាផ្ដល់កិច្ចសិទ្ធិនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះឃើញថានៅក្នុងសេចក្តីសម្រេចជាក្រសួងព័ត៌មានស្ដីអំពីការបង្កើតគណៈកម្មការតាមដានវិដំឡៃនិងលើកសរសើរការអនុវត្តក្រមសីលធម៌ចាវិទ្យាវិសាព័ត៌មានក្នុងនោះឃើញមាន4បែងចែកទៅជា4ប្រការដូច្នេះសូមអញ្ជើញអាដាមជួយពន្យល់អំពីចាការបង្កើតសម្រាប់សេចក្តីសម្រាប់នេះចាបាទអរគុណជាបឋមសូមគោរពជម្រាបសួរសម្ដេចត្រង់អាដាមលោកស្រីដែលមានដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាយើងដឹងថាប្រកឡងពេលថ្មីៗនេះមានប្រព័ន្ធសុខស្ដាយក៏បានសុខស្ដាយដែរថាអំពីបញ្ហាដែលក្រសួងពលមេបានបង្កើតទៅគណៈកម្មការសម្រាប់តាមដានវិយតម្លៃនិងលើកសរសើរអនុវត្តក្រមសីលធម៌វិជ្ជាជីវៈសាព័ត៌មានហើយក្នុងគណៈកម្មការនេះក៏មានការពិភាក្សាគ្នាលើកឡើងជាគណិតថាហេតុអីបានជាក្រសួងពលមេទើបបង្កើតឡើងនៅគណៈកម្មការនេះចា៎អញ្ចឹងខ្ញុំសូមជម្រាបជូនពីគោលបំណងថាក្រសួងព័ត៌មានបានពិនិត្យមើលលើគ្រប់ទិដ្ឋភាពទាំងអស់អំពីការវិវត្តរបស់ការអនុវត្តរបស់អ្នកសារព័ត៌មាននៅក្នុងប្រជាណាចក្រកម្ពុជាអញ្ចឹងយើងឃើញមានការអនុវត្តអ្នកសារព័ត៌មានមួយចំនួនធំនោះយើងអនុវត្តល្អហើយអនុវត្តតាមក្រមសីលធម៌វិជ្ជាជីវៈបានជួយផ្សព្វផ្សាយលើគ្រប់ទិដ្ឋភាពទាំងអស់ជូនពីព័ត៌មានព័ត៌មានពីប្រជាពលរដ្ឋទៅរដ្ឋាភិបាលហើយរដ្ឋាភិបាលមកជាពលរដ្ឋវិញចាជាមួយគ្នាដែរក៏យើងឃើញនូវភាពអសកម្មមួយចំនួនដែរចាហើយអសកម្មរបស់អ្នកសារព័ត៌មានមួយចំនួនតូចនោះហើយភាពអសកម្មរបស់គាត់យើងបានឃើញមានការតវ៉ាតាមរយៈអ្នកសារព័ត៌មានដូចគ្នាតាមរយៈប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការគ្រប់ប្រភេទទាំងអស់ដែរដែលបានថាប៉ះពាល់ជាមួយនឹងការអនុវត្តរបស់គាត់ហើយគាត់អនុវត្តមិនក្របហើយចំណុចមួយទៀតយើងគិតឃើញថាបច្ចុប្បន្ននេះក្នុងជាពិសេសក្នុងយុគសម័យ COVID នេះពង្ការពី COVID នេះយើងពិបាកដែរក្នុងការអប់រំបណ្ដុះបណ្ដាលឬក៏ធ្វើការវិបជាសិក្ខាសាលាផ្សេងៗឲ្យអ្នកសារព័ត៌មានអញ្ចឹងហើយយើងឃើញមានការលេចឡើងនូវបាតុភិបអសកម្មច្រើនរបស់អ្នកសារព័ត៌មានដូចជាពេលចុះយកព័ត៌មានឬក៏គាត់ live ផ្សាយអញ្ចឹងគាត់ធ្វើមិនសូវក្របចា៎ហើយដំណោះស្រាយនេះយើងគិតឃើញថាពីដើមមុនមកហ្នឹងគឺថាក្រសួងព័ត៌មានគឺជាសមត្ថកិច្ចមួយទាំងអស់តែម្ដងសម្រាប់អនុវត្តទៅលើវិធាននានាប៉ុន្តែយើងចង់ឲ្យមានការចូលរួមពីផ្នែកសមាគមអីផ្សេងៗទៀតដែរអញ្ចឹងហើយទើបយើងបង្កើតនៅគណៈកម្មការនេះឡើងដែលមានសមាជិកមកពីក្រសួងព័ត៌មានជាថ្នាក់ដឹកនាំក្រសួងព័ត៌មាននិងសមាគមមួយចំនួនទៀតទៅក្នុងនោះចា៎ចា៎អរគុណច្រើនអាចបានតាគណៈកម្មការមួយនេះនឹងដើរតួនាទីយ៉ាងណាខ្លះដើម្បីសម្រាប់លើកកម្ពស់ការអនុវត្តក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានចា៎បាទគោលបំណងនៃការបង្កើតសមាគមអស់កើតគណៈកម្មការនេះគឺយើងចង់បាននៅការជាធៀបចូលច្រើនទៀតពីខាងផ្នែកសមាគមពីឥស្សរជនរបស់យើងដើម្បីធ្វើម៉េចអប់រំអ្នកសារព័ត៌មានទាំងអស់នោះឲ្យបានដើរត្រូវតាមក្រមសីលធម៌វិជ្ជាជីវៈចង់និយាយថាក្បោលគាត់ធ្វើការរំលងទៅដល់ថាអ្វីដែលជាមិនមែនជាភារកិច្ចរបស់យើងឬក៏ចង់បង្ហាញអំពីថាយើងកំណត់មើលថាតើអ្នកសារព័ត៌មានហ្នឹងគាត់មានតួនាទីអីខ្លះកម្រិតណាការទទួលគាត់ត្រូវបៀបណាក្រៅពីការទទួលគាត់ត្រូវរបស់គាត់ហើយគាត់មានសិទ្ធិបែបណាចា៎រាល់ថ្ងៃយើងឃើញថាពេលខ្លះគាត់តែងថាគាត់មានសិទ្ធិធ្វើនេះសិទ្ធិធ្វើនោះប៉ុន្តែគាត់អត់ទទួលគាត់ត្រូវរបស់គាត់ទេយើងឃើញថាយើងថាគណៈកម្មការនេះយើងមានការរៀបចំធ្វើដើម្បីពិគ្រោះពិនិត្យមើលថាអ្នកណាខ្លះដែលមានគុណសម្បត្តិគុណវុឌ្ឍិថាយើងអាចគួរទៅលើកសរសើរគាត់ចា៎ហើយប្រសិនបើមានអ្នកដែលធ្វើខុសធ្វើខុសក្រមសីលធម៌វិញតើយើងធ្វើម៉េចអញ្ចឹងយើងអត់ចង់ថាធ្វើខុសហើយយើងដាក់ទោសគាត់មកទេយើងចង់បើទៅធ្វើខុសយើងយកសកម្មភាពយកអំពើរបស់គាត់ដាក់ជូនគណៈកម្មការដែលមានសមាជិកទាំង15រូបនេះពិនិត្យវិយតម្លៃមើលតើគាត់ធ្វើនឹងជាសិទ្ធឬក៏ជាការទទួលខុសត្រូវឬក៏គាត់រំលោភបំពានហើយប៉ុន្តែគណៈកម្មការទោះបីជាយើងមើលឃើញអញ្ចឹង
ក៏គណៈកម្មការនេះអត់មានសិទ្ធិដាក់ទោសដាក់អីគាត់ទេចាក្រុមតែថាយើងកំណត់ហើយអញ្ចឹងយើងស្នើសុំការងារនេះជូនថ្នាក់ដឹកនាំក្រសួងព័ត៌មានដើម្បីពិនិត្យសម្រេចថាដោយយើងបង្ហាញព័ត៌មានគ្រប់ជ្រុងជ្រោយចាថាគាត់បានប្រព្រឹត្តនៅចំណុចនេះខ្វះក្រមសីលធម៌ចំណុចនេះខ្វះក្រមសីលធម៌ឬក៏ផ្លែនេះបញ្ហាអីដើម្បីជូនថ្នាក់ដឹកនាំសម្រេចនេះគឺទូនីតិរបស់គណៈកម្មការដែលនឹងធ្វើនៅពេលដែលយើងចាប់ផ្ដើមអនុវត្តនៅក្នុងពេលហើយខ្ញុំគិតថាប្រហែលក្នុងពេលឆាប់ឆាប់ថ្ងៃទៅចាអរគុណច្រើនអាយដាមពាក់ព័ន្ធទៅនឹងពាក្យថាអ្នកសារព័ត៌មានមានវិជ្ជាជីវៈបងប្អូនវិជ្ជាប្រវត្តិរបស់យើងមួយចំនួនគាត់ក៏បានលើកជាចំណងក៏ឆ្ងល់ថាតើធ្លាប់តែលើកថាអ្នកសារព័ត៌មានមានវិជ្ជាជីវៈក៏ប៉ុន្តែក៏អត់ច្បាស់ថាតើអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈហ្នឹងគឺមានលក្ខណៈបែបណិចហើយតើអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈហ្នឹងថាដាច់ខាតត្រូវតែមានការទទួលការបណ្ដុះបណ្ដាលពីជំនាញក្រសួងព័ត៌មានឬក៏ត្រូវតែផ្អែកទៅលើឯកសារច្បាប់ដែលក្រសួងបានតាក់តែងដែរអាយដាមចាបាទជាធម្មតាវិស័យនេះយើងមានការជជែកគ្នាយូរដែរហើយចាហើយតាមខ្ញុំចាំតកតងជាមួយនឹងវិជាជីវៈសារព័ត៌មាននេះយើងធ្លាប់មានតែខ្លះថាខ្ញុំអ្នកសារព័ត៌មានមានវិជាជីវៈអ្នកនោះសារព័ត៌មានអត់វិជាជីវៈឬក៏សារព័ត៌មានអីគេឯករាជ្យមិនឯករាជ្យយើងមានការជជែកគ្នាអញ្ចឹងយើងតកតងជាមួយនឹងវិជាជីវៈចាពាក្យថាវិជាជីវៈសារព័ត៌មាននេះយើងបើខ្ញុំតាមចាំយើងមានយូរគួរសមដែរហើយណាចាហើយមានការគោរពរាប់អានណាពីអ្នកសារពីសាធារណជនទៅអ្នកសារព័ត៌មាននេះដោយសារអ្នកសារព័ត៌មានគាត់យ៉ាងម៉េចគាត់ថាគាត់ពីដើមគាត់មានកិត្តិយសគាត់សរសេរគាត់មានចំណេះដឹងគាត់ប្រកាន់គោលការណ៍ចង់និយាយថាគាត់មានក្រមរបស់គាត់ថាគាត់ត្រូវធ្វើចេះចំណុចនេះចំណុចនេះអញ្ចឹងអ្នកសារព័ត៌មានទាំងអស់បានចូលរួមជួយសង្គមតាមរយៈវិជ្ជាជីវៈរបស់គាត់នេះចា៎ហើយសួរថាតើមិនខ្មិចទៅថាមានវិជ្ជាជីវៈមិនខ្មិចអត់វិជ្ជាជីវៈហើយអ្នកដែលថាត្រូវយើងគិតថាវិជ្ជាជីវៈនេះខ្ញុំចង់បញ្ជាក់ឡើងវិញថាមិនមែនតែសារព័ត៌មាននេះចា៎យើងជាមន្ត្រីរាជការក៏យើងមានក្រមសីលធម៌វិជ្ជាជីវៈចា៎ហ៎យើងជាជាស្អីទៀតជាអ្នកជំនាញក៏យើងត្រូវតែមានក្រមសីលធម៌វិជ្ជាជីវៈយើងសារព័ត៌មានក៏មានវិជ្ជាជីវៈវិជ្ជាជីវៈបុកនឹងក្រមសីលធម៌ចា៎កាលណាយើងគ្មានវិជ្ជាជីវៈមុខរបរហ្នឹងថាឡើយឧបមាជាមន្ត្រីរាជការចុះអញ្ចឹងមន្ត្រីរាជការមានក្រមខ្លួនឯងប្រតិបត្តិថាខ្លួនឯងជាមន្ត្រីកម្រិតណាគោរពថ្នាក់លើចំណាក់ក្រោមមិនក្រមឋានៈក្រមហ្នឹងជាក្រមមួយនៃវិជ្ជាជីវៈដូចគ្នាដែរតាក់ទងនឹងក្រមវិជ្ជាជីវៈនេះអញ្ចឹងយើងចង់និយាយត្រឡប់វិញថាវិជ្ជាជីវៈយ៉ាងម៉េចវិជ្ជាជីវៈត្រូវមានការបណ្ដុះបណ្ដាលផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងបើយើងគិតទៅដល់ជាទ្រឹស្ដីអប់រំការបណ្ដុះបណ្ដាលផ្សេងផ្សេងគឺយើងមានយើងអាចថាមនុស្សទូទៅអាចអប់រំបានបដូរបានអញ្ចឹងអាចថាមានអ្នកដែលទទួលការអប់រំបណ្ដុះបណ្ដាលទើបបានមានវិជ្ជាជីវៈប៉ុន្តែមានមួយចំនួនទៀតគាត់អត់ទៅមានចំនួនអត់មានការទទួលអប់រំទេការអប់រំទេប៉ុន្តែដោយសារគាត់មានចំណង់ចំណូលចិត្តពីងាយមានអីអញ្ចឹងគាត់ក៏អាចប្រែក្លាយខ្លួនគាត់ឲ្យទៅជាអ្នកមានវិជ្ជាជីវៈដែរចា៎យើងគិតថាយ៉ាងនេះគឺគិតថានេះឲ្យតាមធម្មតាឈ្មោះថាវិជ្ជាជីវៈអញ្ចឹងគាត់ត្រូវតែគោរពទៅតាមលំនាំអីមួយហើយចាលំនាំហ្នឹងគឺជាក្រមសីលធម៌ជាច្បាប់ជាគោលការណ៍នេះគេគិតថាទោះជាចង់មិនចង់អ្នកនោះត្រូវតែមានទាំងពីរយ៉ាងទី1គាត់មានចំណង់ចំណូលចិត្តខាងនោះផងឬក៏គាត់មានការបណ្ដុះបណ្ដាលផងហើយបណ្ដុះបណ្ដាលហ្នឹងទៅតាមអ្វីដែលជាគោលជាក្រមជាច្បាប់ដែលមានចែងត្រាប់ដោយអ្នកសិក្សាស្រាវជ្រាវឬក៏ដោយរបស់អ្នកយេថាអ្នកសិក្សាស្រាវជ្រាវឬក៏បុចាស់ពីមុនមកដល់វិញមិនសល់ទុកជាក្រមជាក្បួនកម្ពីពីមុនមកដែរហ្នឹងហើយចាអរគុណអាយឯកឧត្តមពាក់ព័ន្ធទៅនឹងការបង្កើតគណៈកម្មការនេះឡើងថាតើការបង្កើតនេះគឺបង្កើតសម្រាប់ប្រតិបត្តិរហូតឬមួយក៏ដើម្បីជ្រោមជ្រែងអ្នកសារព័ត៌មានឬក៏មានការកំណត់ណាមួយដែរអាយឯកឧត្តមចាខ្ញុំចង់រំលឹកចំណុចនេះតិចដែរអរគុណដោយសារថានៅក្រសួងព័ត៌មានយើងបានបង្កើតនៅគណៈកម្មការមួយចំនួនតាំងពីមុនមកហើយគណៈកម្មការទាំងអស់នោះហើយបានយកបង្កើតគណៈកម្មការក្រសួងព័ត៌មានមានអគ្គនាយកដ្ឋានចំនួន5ចំណុះក្រសួងព័ត៌មានអញ្ចឹងយើងមានផ្សេងផ្សេងគ្នាហើយប៉ុន្តែយើងយល់ឃើញថានៅមានការងារកន្លែងខ្លះវាអាចជន់ភារកិច្ចគ្នាឬក៏ត្រួតគ្នាត្រូវការកិច្ចសហការគ្នាច្រើនអញ្ចឹងហើយទើបយើងបង្កើតនៅជាគណៈកម្មការអញ្ចឹងគណៈកម្មការនេះទូនីតិភារកិច្ចមួយចំនួនរបស់អគ្គនាយកដ្ឋានព័ត៌មានសពទោះជាសេនាធិការរដ្ឋមន្ត្រីក្រសួងព័ត៌មានដែរប៉ុន្តែយើងយល់ឃើញថាមានបញ្ហាមួយចំនួនទៀតដែលយើងគួរតែមានការចូលរួមពីផ្នែកផ្សេងផ្សេងចា៎យើងដូចខ្ញុំលើកឡើងថាយើងមានគណៈកម្មការ
នីតិកម្មមានគណៈកម្មការតាមដានការផ្សព្វផ្សាយព័ត៌មានមិនពិតជាងកន្លងហើយឥឡូវយើងបង្កើតគណៈកម្មការមួយតាមដានវិតម្លៃក្រមសីលធម៌នេះគឺជាផ្នែកមួយយើងជួយជំរុញថាឲ្យធ្វើម៉េចឲ្យអ្នកសារព័ត៌មានយើងគោរពទៅតាមគោលការណ៍នេះហើយយើងអាចមានចំណែកមួយថានឹងរៀបចំព្រោះក្រសួងព័ត៌មានកំពុងរៀបចំធ្វើដែរករណីថាធ្វើវិសោធនកម្មច្បាប់របស់សារព័ត៌មានអញ្ចឹងខ្ញុំគិតថាគណៈកម្មការទាំងអស់នេះអាចឈានទៅរកអនុវត្តរហូតឬក៏អាចជួយបំពេញបន្ថែមនៅចំណុចខ្វះខាតឬក៏កតិលិខិតបទដ្ឋានកតិយុត្តមួយចំនួនណានៅក្នុងឯកសារគោលណាមួយហើយឯកសារគោលនោះកើតគណៈកម្មការនេះត្រូវបានបញ្ឈប់នេះជាការគិតរបស់ខ្ញុំចា៎អរគុណច្រើនឯកឧត្តមឃើញថាបច្ចុប្បន្ននេះដោយសារតែបច្ចុប្បន្នគឺសម័យបច្ចេកវិទ្យាអ៊ីនធឺណិតយើងឃើញថាមនុស្សគ្រប់រូបគឺមានប្រើទូរស័ព្ទដៃគ្រប់គ្នាហើយអាចផ្សាយឬក៏អាចថតរូបផ្សេងផ្សេងបង្ហោះហើយយើងឃើញកាលពីពេលកន្លងទៅហ្នឹងយើងឃើញមានបងប្អូនជាប្រពន្ធមួយចំនួនឬក៏អ្នកសាស្ត្រព័ត៌មានមួយចំនួនគាត់ថតចាប់ផ្សាយដោយប្រើពាក្យពីជំនាញចងាងប្រើពាក្យអត់សមរម្យប្រើពាក្យអសុរោះនៅពេលដែលកំពុងតែឡាយវីដេអូឬមួយក៏ថតបង្ហាញរូបភាពសាកសពរូបភាពឈាមឬក៏រូបភាពដែលមើលទៅពិបាកនឹងទទួលយកនៅលើបណ្ដាញសង្គមឬក៏ការឡាយតែនេះតែម្ដងថាតើចំពោះបញ្ហាទាំងអស់ហ្នឹងថាតើដើម្បីជៀសអំពីសកម្មភាពទាំងអស់ហ្នឹងដើម្បីកុំឲ្យវាមានកើតឡើងបន្តទៀតថាតើគណៈកម្មការក៏ដូចជាក្រសួងមានចំណាត់ការបែបណាដែរឯកឧត្តមចា៎ជាជំហររបស់ក្រសួងព័ត៌មានយើងគិតថានៅពេលបង្កើតគណៈកម្មការនេះឡើងគឺក្នុងគោលបំណងចូលរួមជួយកែតម្រង់បុគ្គលទាំងអស់នោះហើយយើងដឹងហើយយើងថាយើងឃើញអ្នកសារព័ត៌មានដែលយើងមានអាជីពពីមុនមកដែលជាអ្នកសារព័ត៌មានសរសេរជាកាសែតជាទស្សនាវដ្ដីវិទ្យុទូរទស្សន៍ថាប្រហែលខ្ញុំថាអញ្ចឹងមិនសូវមានទេបញ្ហាដែលរំលោភបំពានដោយអ្វីដែលយើងដោយខាងវិធីការនេះលើកឡើងមិនអញ្ចឹងអញ្ចឹងជាក់ស្ដែងអ្វីដែលយើងឃើញការបញ្ហាច្រើនជាងគេបំផុតនោះគឺទាក់ទងជាមួយនឹងរឿងបណ្ដាញទំនាក់ទំនងសង្គមឬក៏សារព័ត៌មានបែបថ្មីនេះហើយដែលទើបនឹងហើយយើងក៏ធ្លាប់មានការពិភាក្សាគ្នានៅក្នុងផ្ទៃក្នុងកម្រិតក្រសួងព័ត៌មានហ្នឹងក៏លើកឡើងថាមុនដំបូងនេះតែយើងទទួលយកគាត់អត់ឲ្យគាត់ចុះបញ្ជីនៅក្រសួងព័ត៌មានដែរអត់ចំពោះអង្គភាពដែលទៅតាមបណ្ដាញទំនាក់ទំនងសង្គមនោះចា៎នេះជាការទំនឹកទឹកគូដំបូងទីមានកតិខ្លះថាគាត់ជាអ្នកសារព័ត៌មានអនឡាញទុកឲ្យគាត់នៅជាឯកជនយ៉ាងទៅមិនបាច់ទេមិនចុះបញ្ជីនឹងបាច់ទៅទទួលស្គាល់ទេចាគណិតមួយទៀតថាយើងគួរទទួលស្គាល់គាត់ចាកន្លែងនេះហើយដែលមានការសម្រេចពីឯកឧត្តមរដ្ឋមន្ត្រីលោកថាយើងគួរតែទទួលស្គាល់តាមបីងាយស្រួលថាឲ្យគាត់ចូលទៅក្នុងចំឡងយើងទៅហើយយើងអាចគ្រប់គ្រងគាត់បានចាទីមួយគឺយើងអាចថាបើសិនជាគាត់ធ្វើខុសគាត់មានអាស័យដ្ឋានមានទីតាំងពិតប្រាកដយើងអាចហៅគាត់មកណែនាំបានអប់រំបានឬក៏ធ្វើការបណ្ដុះបណ្ដាលបានពីព្រោះគាត់ទៅចូលទៅក្នុងចូលជាមួយយើងហើយចំណុចនេះខ្ញុំរំលឹកសារបានបន្តិចមិនមែននៅតែក្នុងបរិបទកម្ពុជាទេតាមខ្ញុំចាំខ្ញុំបានចូលរួមនៅកិច្ចប្រជុំថ្នាក់ជាកិច្ចប្រជុំ AMS ជា Asia Media Summit ដែលចាប់ផ្ដើមមានការពិភាក្សាទីដំបូងទីបំផុតអំពីបញ្ហាសារព័ត៌មានប្រជាពលរដ្ឋនេះតែតាំងពីឆ្នាំ2013ទៅធ្វើនៅទីក្រុងបាងកកចា៎អញ្ចឹងអង្គការ AIBD ដែលជាអង្គការមួយដែលតាក់ទងផ្សាយព័ត៌មាននេះក៏ធ្វើការនឹងគាត់សិក្សាការងារនេះតាំងពី2013 14 15រហូតតមកអញ្ចឹងយើងឃើញថាមានបញ្ហាចោតទៅលើពិភពលោកហើយចាប់ផ្ដើមមានកើតឡើងនៅអ្នកសារព័ត៌មានប្រជាពលរដ្ឋនេះចាប់ផ្ដើមមានការប្រកួតប្រជែងឬក៏មានការអារម្មណ៍អត់សូវល្អពីអ្នកសារព័ត៌មានរបស់យើងដែលធ្លាប់ប្រកបវិជ្ជាជីវៈដែលយើងគិតថាសារព័ត៌មានបែបពីមីមុនមកហ្នឹងគាត់មានបញ្ហាចោតលើកឡើងគោលបំណងវាមានទាំងគុណសម្បត្តិទាំងគុណវិបត្តិនៅជាមួយគ្នាចា៎បច្ចេកវិទ្យាជំនួសឲ្យនៅថាគុណសម្បត្តិយើងអាច share ចែករំលែកធ្វើឲ្យអ្នកសារព័ត៌មានបែបពីមីយើងនេះជួនកាលងាយស្រួលជាងមុនបើថាយើងអាចទទួលបានព័ត៌មានខ្លះខ្លះពីក្រុមគាត់យកមកជួយប្រសិទ្ធឡើងវិញជួយបទៀងគាត់នៅប្រភពជើងស្អីបានប៉ុន្តែយើងមានគុណវិបត្តិត្រង់ថាគាត់សំដែងខ្លួនគាត់ហ្នឹងវាចលៃខ្លះវាហួសដោយសារគាត់វាលឿនពេកវាអត់ចន្ទូលអញ្ចឹងគាត់ភ្លេចទីជួនកាលគាត់អាចមើលបានដឹងគាត់មិនចេះគាត់ដឹងអំពីក្រមសីលធម៌ចាអញ្ចឹងដល់ពេលយើងខុសពីអ្នកដែលបានចេះអំពីដឹងអ្នកដឹងហើយចេះវាខុសគ្នាដល់ពេលអញ្ចឹងវាអាចធ្វើឲ្យមានបញ្ហាប្រឈមអញ្ចឹងថាជាចំណុចមួយយើងគិតថាយើងនឹងខំពឹងផ្អែកការងារនេះហើយដូចខ្ញុំលើកឡើងខាងដើមថាយើងកំពុងតែពិភាក្សាគ្នាអំពីសេចក្តីព្រៀងនៅសេចក្តីព្រៀង
វិសោធនកម្មច្បាប់របបសារព័ត៌មានឆ្នាំ1995របស់យើងដែលច្បាប់នេះវាមានរយៈពេល25-26ឆ្នាំហើយអញ្ចឹងយើងគិតថាតើច្បាប់ក្រោយដែលយើងចាប់ដើមធ្វើទៅយើងវិសោធនកម្មលើចំណុចណាដែលវាធ្វើឲ្យកែលម្អនៅក្រមអ្នកសារព័ត៌មានបែបថ្មីនេះចូលដែរយ៉ាងម៉េចនេះជាការគិតគូរអញ្ចឹងហើយបានជាយើងមានគណៈកម្មការផ្សេងៗថែមក្នុងនេះទៀតថាជ្រុងគិតគូរអំពីផ្លូវច្បាប់គិតគូរអំពីបែបប្រពៃណីទំនៀមទម្លាប់ដែលយើងគិតថាជាក្រមសីលធម៌នេះក្រមសីលធម៌វិជ្ជាជីវៈនេះគិតថាយ៉ាងម៉េចហើយក្រមសីលធម៌នេះថាយើងនឹងពិចារណាថាមិនមែនតែក្រមសីលធម៌ដូចយើងអល់ថ្ងៃនៅក្នុងច្បាប់របបសារព័ត៌មានយើងមានក្រមសីលធម៌យើងមានក្រម11ចំណុចអញ្ចឹងយើងអាចនឹងសិក្សាអំពីក្រមផ្សេងៗទៀតនៅក្នុងបណ្ដាប្រទេសអាស៊ានតើវាយ៉ាងម៉េចដែរយើងគិតថាយើងនឹងបញ្ចូលទៅហើយតម្រង់ទិសថាតើក្រមអ្នកសារព័ត៌មានដែលជាថាប្រែคลายពីស្អីគេយូណាលីសនីសិនហ្នឹងទៅជាសារព័ត៌មានយើងយ៉ាងម៉េចដើម្បីគាត់សមារណកម្មជាមួយយើងហើយអាចធ្វើការប្រកបដោយវិជ្ជាជីវៈជួយផ្សព្វផ្សាយអ្វីៗដែលជាល្អល្អដែរចាអរគុណច្រើនឯកឧត្តមពាក់ព័ន្ធទៅនឹងការរីកចម្រើននៅបច្ចេកវិទ្យានឹងឃើញថាបច្ចុប្បន្នហ្នឹងមិនថាទូរទស្សន៍វិទ្យុឬក៏គេហទំព័រផ្សព្វផ្សាយព័ត៌មាននេះគឺមានការផ្សាយហ្នឹងបានលឿនរហ័សដែលបង្កឲ្យមានព័ត៌មានមិនពិតច្រើននៅក្នុងសង្គមរបស់យើងដែលធ្វើឲ្យមានការយល់ច្រឡំដល់បងប្អូនប្រជាពលរដ្ឋពេលខ្លះព័ត៌មានហ្នឹងចេញមកមើលទៅហាក់ដូចជាព័ត៌មានពិតចឹងក៏ប៉ុន្តែវាមានកម្រិតអត់ពិតទេប៉ុន្តែអញ្ចឹងបងប្អូនប្រជាពលរដ្ឋក៏ថាបបាក់អះឥឡូវនឹងមានសារព័ត៌មានច្រើនមានគេហទំព័រច្រើនអញ្ចឹងអត់ដឹងថាគួរបែងចែកឬក៏យល់ថាតើវាពិតឬក៏មិនពិតអញ្ចឹងតើអាដាមអាចជម្រាបជូនបានទេថាបងប្អូនប្រជាពលរដ្ឋគួរតែធ្វើបែបណាឬក៏ត្រូវមើលបែបម៉េចដើម្បីដឹងថាព័ត៌មាននឹងពិតឬក៏មិនពិតចា៎បាទអរគុណច្រើនសម្រាប់សំណួរនេះហើយខ្ញុំគិតថាសំណួរហ្នឹងមិនមែនតែត្រឹមតែប្រជាពលរដ្ឋទេតែអ្នកសារព័ត៌មានខ្លួនយើងផ្ទាល់ហ្នឹងក៏យើងចង់ដឹងថាយើងធ្វើម៉េចចា៎អញ្ចឹងព័ត៌មានមិនពិតនេះវាមិនមែនទើបមានឡើងនៅពេលថ្មីថ្មីនេះទេចាអញ្ចឹងបើយើងសិក្សាពីប្រវត្តិព័ត៌មានមិនពិតនេះវាមានកើតឡើងយូរណាស់ហើយគ្រាន់តែវាអត់ទាន់មានការសាយភាយច្រើនវាពីដើមយើងធ្វើតាមរយៈសារព័ត៌មានបោះពុម្ពអីចឹងវាមានចំនួនតិចតែបំផ្លោងអីចឹងទៅជាធាងស្នាយប៉ុន្តែដល់ចៃដន្យឥឡូវនេះបច្ចេកវិទ្យាវាមានការរីកចម្រើនទៀតធ្វើឲ្យការផ្សព្វផ្សាយព័ត៌មានមិនពិតមានការរីកចម្រើនច្រើនហួសមែនទេចាហើយកន្លែងខ្លះវាមិនមែនថាមិនពិតទេវាជាព័ត៌មានពិតប៉ុន្តែគេកន្លែងគេបន្លំចាជ្រុងវាទៅយើងធ្វើឲ្យយើងភ័ន្តច្រឡំដែរចាអញ្ចឹងយើងគិតថាព័ត៌មានមិនពិតនេះយើងមានបញ្ហាដោះស្រាយបានតាមរយៈនៅតែយើងផ្ទៀងផ្ទាត់ជាមួយនឹងអង្គភាពសារព័ត៌មានដែលមានវិជ្ជាជីវៈដដែលចាពេលខ្លះកន្លែងនេះខ្ញុំធ្លាប់ទទួលបានការលើកឡើងក៏ដូចជាចង្អុលបង្ហាញខ្លះដឹកនាំថាអាព័ត៌មានមិនពិតនេះគឺជាគុណសម្បត្តិមួយសម្រាប់ឲ្យទៅគុណសម្បត្តិមួយសម្រាប់ឲ្យអង្គភាពសារព័ត៌មានទាំងអស់ដែលមាននេះគាត់អាចមានការលើកឡើងពីព្រោះដូចជាពេលផ្សព្វថ្ងៃអញ្ចឹងនៅពេលដែលមានបញ្ហាតាក់ទងជាមួយនឹងជំងឺ Covid ហើយផ្សព្វផ្សាយព័ត៌មានមិនពិតច្រើនមែនទែនប្រជាពលរដ្ឋរលែងឃើញអញ្ចឹងងាកមកផ្ទៀងផ្ទាត់ព័ត៌មានអស់ទៅតាមរយៈតតកចាទៀតផ្ទៀងផ្ទាត់ជាមួយនឹងព័ត៌មានដែលមានឡើងផ្សាយតាមអង្គភាពសារព័ត៌មានដែលមានវិជ្ជាជីវៈធំធំចាទោះបីជាគាត់ដឹងថាព័ត៌មាននេះវាលឿនមែនណាក៏តែគាត់អត់ទាន់ជឿទេគាត់ចាំរកប្រភពមើលផ្ទៀងផ្ទាត់សិនអញ្ចឹងនេះជាវាជាចំណុចមួយដែលថាវាបញ្ហាប្រឈមប៉ុន្តែយើងគិតថាទូរទស្សន៍របស់អង្គភាពសារព័ត៌មានធំធំជាពិសេសអង្គភាពសារព័ត៌មានរបស់រដ្ឋរបស់យើងដូចជាមានតតកទីវិទ្យុជាតិទូទស្សន៍ជាតិកម្ពុជាវិទ្យុជាតិកម្ពុជាក៏ដូចជាទីភ្នាក់ងារសារព័ត៌មានអាកាពេដល់តួកម្មសំខាន់ឡើងទីហែមទៀតយើងឃើញហ្នឹងថ្ងៃរាល់ម៉ោងអស់ហើយបងប្អូននេះដើម្បីផ្សព្វផ្សាយព័ត៌មានពិតទាំងអស់នេះជូនទៅហើយណាក៏យើងថាគាត់បានទទួលព័ត៌មានអីគាត់ចាំផ្ទៀងផ្ទាត់ពីខាងយើងទៅវិញដែរនេះតួនាទីសំខាន់របស់យើងដើម្បីផ្ទៀងផ្ទាត់ព័ត៌មាននេះហើយក្រសួងអញ្ចឹងក៏បានបង្កើតនៅគណៈកម្មការតាមដានការផ្សព្វផ្សាយព័ត៌មានមិនពិតនេះហើយនឹងយើងក៏មានវិធីនានាខ្លះដែរអ្នកដែលធ្វើការផ្សព្វផ្សាយព័ត៌មានមិនពិតដើម្បីធ្វើម៉េចកាត់បន្ថយការផ្សព្វផ្សាយព័ត៌មាននេះកុំឲ្យคลายទៅជាគេហៅស្អីគេជាជ្រុះជាលេចលឿនដល់ព័ត៌មានមិនពិតច្រើនពេកទៅជាពលរដ្ឋយើងអាចអ្នកវើឬអាចទៅវិញឲ្យដល់ស្វាយើងខ្វាយអស់នេះហ្នឹងហើយចាអាយដាំឃើញថាមានអង្គភាពចាកសែតមួយចំនួនតូចបានលើកឡើងថាគណៈកម្មការដែលបង្កើតឡើងនេះគឺគ្មានដំណាលភាពគ្មានឯកភាព
ឯករាជ្យភាពគណៈកណិយភាពហើយគ្រាន់តែជាឧទាហរណ៍ឲ្យរដ្ឋាភិបាលដើម្បីប្រះនឹងធ្វើទុកបុកម្នេញនិងរឹតត្បិតទៅលើអ្នកសារព័ត៌មានតែបណ្ដោះអញ្ចឹងថាតើចំពោះការលើកឡើងបែបនេះថាតើអាដាមបកស្រាយយ៉ាងណាដែរចា៎បាទអរគុណច្រើនសម្រាប់ការលើកឡើងនៅសំណួរនេះហើយខ្ញុំកន្លែងនឹងមានការសោកស្ដាយដែរចំពោះអ្នកដែលបានលើកឡើងថាការងារធ្វើស្អីរៀបចំនៅគណៈកម្មការនេះក្នុងគោលបំណងទៅឯណានេះចា៎តែធៀបពិតខ្ញុំចង់បញ្ជាក់ជូនថាក្នុងនាមក្រសួងព័ត៌មានដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលក្នុងការដឹកនាំគ្រប់គ្រងលើវិស័យព័ត៌មាននិងសោតទូលោកមានក្រសួងព័ត៌មានមានសមត្ថកិច្ចគ្រប់គ្រាន់ទាំងអស់ក្នុងការអនុវត្តទៅលើវិធានផ្សេងៗសម្រាប់កែតម្រង់ទិសកែតម្រូវអប់រំម្លងទិសសារព័ត៌មានទាំងអស់ចា៎ប៉ុន្តែកន្លងទៅយើងឃើញថាការធ្វើឡើងដោយក្រសួងព័ត៌មានម្នាក់ឯងក្រែងលោអត់អស់ចិត្តអ្នកសារព័ត៌មានអញ្ចឹងហើយយើងមាននៅក្នុងគណៈកម្មការនេះយើងមានដូចជំលឹកនេះគណៈកម្មការនេះមានសមាជិកមកពីមន្ត្រីថ្នាក់ដឹកនាំជាអិសរាជជនចំនួន8រូបហើយមកតំណាងសមាគម7រូបនៅក្នុងនោះគោលបំណងនៃការបង្កើតគឺយើងមានគោលបំណងច្បាស់លាស់ថាតម្រង់ទិសសម្រាប់ការអនុវត្តវិជ្ជាជីវៈសារព័ត៌មានលើកសរសើរនឹងតម្រង់ទិសនៅក្នុងនោះហើយដល់ពេលចាប់ផ្ដើមយើងចេញគណៈកម្មការនេះទៅជាមានការលើកឡើងព្រួយបារម្ភថាអូក្រសួងព័ត៌មានធ្វើដើម្បីអីណាគោលបំណងរដ្ឋបិតឬក៏តាមដានធ្វើទុកបុកម្នេញអីចំណុចនេះវាអត់ត្រូវតម្ដងដោយសារខ្លួនឯងមានអំណាចពេញលេងហើយខ្លួនឯងក៏ទៅអញ្ជើញមកនឹងដើម្បីឲ្យមកចូលរួមជាមួយគ្នានឹងចា៎រឿងអីដែលគាត់ទៅភ័យបារម្ភនេះយើងចង់ឲ្យគាត់មកគឺមិនឲ្យគាត់ក្នុងនាមគាត់ការពារអ្នកសារព័ត៌មានខ្ញុំអត់ចង់និយាយថាក្រសួងព័ត៌មានធ្វើទៅធ្វើនេះធ្វើដោយឯកច្ឆន្ទតែម្នាក់ឯងក្រែងលួអត់បានការចូលរួមអញ្ចឹងគាត់យល់ឃើញចំណុចណាគាត់ចូលរួមមកចំណុចហ្នឹងណាហើយកន្លែងនេះមួយឯកឧត្តមរដ្ឋមន្ត្រីក៏លោកធ្លាប់លើកឡើងបញ្ហានេះគាត់ថាក្រមអ្នកដែលមានការបារម្ភនេះគឺថាក្រមបារម្ភនិយមចា៎រឿងអីក៏គាត់បារម្ភដែរខ្ញុំចាំបានថាក្រសួងព័ត៌មានៀបចំចេញស្អីមួយមកប្រកាសអីមួយក៏គាត់បារម្ភដែរបារម្ភសូម្បីតែកន្លងទៅខ្ញុំចាំថានៅឆ្នាំ2007ចា៎ក្រសួងព័ត៌មានៀបចំបំលងធ្វើច្បាប់អំពីការគ្រប់គ្រងវិស័យព័ត៌មានតោតទួខាងច្បាប់តោតទួគាត់តែយើងដាក់ការៀបចំនឹងធ្វើប្រកាសជូនដំណឹងគាត់ប្រកាសថាអូក្រថាពិបាលមានគ្រោងធ្វើច្បាប់ដើម្បីរឹតបន្តឹងអ្នកលេងអ៊ីនធឺណិតអ្នកលេងអីណានេះយើងទៅតែផ្ដើមថាយើងសិក្សាហើយក៏អត់ទៅតាមក្នុងនឹងច្បាប់តោតទូធ្វើអីផងហ្នឹងចា៎តាមពិតច្បាប់តោតទូសម័យហ្នឹងយើងគ្រោងថានឹងធ្វើច្បាប់មួយដែលតាក់ទងជាមួយនឹងកម្លាំងផ្សាយរបស់វិទ្យុជាតិកម្លាំងផ្សាយរបស់វិទ្យុសហគមន៍កម្លាំងផ្សាយរបស់សហគមន៍វិទ្យុឯកជនឬក៏ទូទៅឯកជនប៉ុណ្ណឹងទេមិនតែតាក់ទងឬគាត់បារម្ភទេគាត់ចេញមកសេចក្តីថ្លែងការណ៍ដែរហើយខ្ញុំផ្ដាំផ្ញើដែរសម្រាប់លោកអ្នកដែលបារម្ភនិយមចំឃើញសម្រាប់ខ្លួនគាត់មកបកគលមួយតែម្ដងគាត់បារម្ភហើយគាត់វាយតម្លៃអង្គការនោះគាត់វាយតម្លៃឲ្យសេរីភាពសារព័ត៌មានស្ទងលើពិភពលោកចា៎ហើយខ្ញុំចាំបានថាលោកត្រូវបានអញ្ជើញដោយរដ្ឋាភិបាលនៃប្រទេសសិង្ហបុរីសិង្ហបុរីដើម្បីចូលរួមក្នុងការផ្ដល់សក្ខីកម្មតាក់ទងជាមួយនឹងធ្វើច្បាប់ទៅដើម្បីអំពីប្រឆាំងព័ត៌មានក្លែងក្លាយចា៎គេឲ្យឱកាសគាត់គេឲ្យទាំងលុយគាត់ត្រូវគាត់ចូលរួមគាត់ដល់ទៅពេលជាក់ស្ដែងគាត់ឆ្លើយថារវល់អត់បានចូលរួមក្នុងពេលវេលាច្រើនណាស់គាត់មិនចូលរួមអត់បានចូលរួមផ្ដល់វិក័យកម្មអញ្ចឹងគាត់គាត់តែបារម្ភតែពីសុខបរាំងមកគាត់តែដល់ទៅហៅឲ្យផ្ដល់ជាក់ស្ដែងតែឥឡូវផ្ដល់វិក័យកម្មមកថាឥឡូវនេះរដ្ឋាភិបាលនៅនេះយ៉ាងម៉េចយ៉ាងនោះយ៉ាងម៉េចរឿងវាតាមតំបន់គាត់មានតម្លៃរបស់ប្រទេសយើងអីផ្សេងផ្សេងហ្នឹងក៏វាខុសគ្នាពីប្រទេសគាត់យើងវាអាចថាពីមានប្របីនីទំនៀមទម្លាប់អបធររបស់យើងផ្សេងខុសគ្នាពីនៅខាងនោះហើយគាត់យកស្តង់ដាគាត់ទៅវាតម្លៃយើងមិនត្រូវយើងនៅស្រុកខ្មែរយើងហៅឪពុកហៅឪពុកខ្លួនឪពុកអញ្ចឹងហ្នឹងមែនដោយគាត់ទុកបារាំងហៅតែឯងហ្នឹងទុយទុយហ្នឹងអញ្ចឹងអញ្ចឹងវាខុសគ្នាតែយើងមិនអាចអញ្ចឹងវាពិបាកដែរអញ្ចឹងខ្ញុំគិតថាបើសិនជាលោកមានការសូមឲ្យមានការចូលចាំសង្កេតមើលសិនទៅតាមដានថាការអនុវត្តរបស់ក្រសួងព័ត៌មានរបស់គណៈកម្មការនេះវាមានចំណុចយ៉ាងម៉េចហើយមិនចោតគាត់ថាវាពេកទេប៉ុន្តែគាត់ថាការបារម្ភគឺគិតពីផលប្រយោជន៍រួមរបស់គ្នាទាំងអ្នកសារព័ត៌មានប៉ុន្តែការបារម្ភគាត់បារម្ភជ្រុលហួសពេកដែលគាត់ថាអូធ្វើទៅឧបករណ៍នេះឧបករណ៍នោះដែលវាពិបាកទទួលយកណាបើគាត់គាត់ថាបារម្ភអី
ដោយសារគិតគូររឿងគាត់បារម្ភហើយបានឲ្យគាត់ចូលជាសមាជិកនៃគណៈកម្មការហ្នឹងដើម្បីឲ្យគាត់ចូលរួមជួយមកក្រសួងព័ត៌មានក៏បារម្ភដែររឿងហ្នឹងថាខ្លាចក្រៃលោកគាត់ថាមិនជឿអញ្ចឹងបើឲ្យគាត់ចូលតែគាត់នៅហ្នឹងសូមឲ្យគាត់ឈប់បារម្ភទៅរឿងបញ្ហាអស់នេះណាហ្នឹងហើយអរសូមអរគុណចាអរគុណឯកឧត្តមពាក់ព័ន្ធទៅនឹងសារព័ត៌មានបែបប្រពៃណីវិញយើងឃើញថាបច្ចុប្បន្នសារព័ត៌មានប្រពៃណីហាក់មានភាពស្ងប់ស្ងាត់ជាងបែបបច្ចេកវិទ្យាដែលសារដល់បច្ចេកវិទ្យាជឿនលឿនអញ្ចឹងថាតើក្រសួងមានយុទ្ធសាស្ត្របែបណាក្នុងការអភិរក្សក៏ដូចជាលើកទឹកចិត្តដល់ចាស់សារព័ត៌មានបែបប្រពៃណីដូចជាកាសែតឯជាដើមគណៈពេលដែលសម័យបច្ចេកវិទ្យាកាន់តែរីកចម្រើនបែបនេះចា៎បាទជាចំណុចមួយដែលយើងគួរតែយកមកពិចារណាទាំងអស់គ្នាហើយចំណុចនេះគឺវាត្រូវតែចូលរួមទាំងអស់គ្នាចា៎ទី1ការដែលខំប្រឹងពីក្រសួងព័ត៌មានក៏ជារឿងការខំប្រឹងមួយអាចចូលរួមជួយបានក្នុងការកសាងគោលនយោបាយគាំពៀឲ្យគាត់រក្សានៅរឿងហ្នឹងតាមរយៈយើងអត់ថាមានតាមរយៈយន្តការផ្សេងៗទៀតដែលយើងគួរតែមានអាចជាលើកលែងអីផ្សេងៗហ្នឹងទៅណាចាប៉ុន្តែក្រៅពីហ្នឹងក៏យើងសនោមពរទៅសាធារណជនដែរយើងអាចថាឥឡូវសាធារណជនយើងទាំងជាពិសេសយុវវ័យយើងអត់ដែរអានថាព័ត៌មានទេមកដល់ថ្ងៃនេះសូមបីតែខ្ញុំនិយាយត្រង់ទូនីតិរបស់ខ្ញុំកញ្ញុនៅកន្លែងនេះពីដើមឡើយកាលពីឆ្នាំ2014 15 16ប្រហែលមកព្រឹកខ្ញុំអានកាសែតប្រហែលបើគិតជាថ្លឹងគីឡូប្រហែលជាហោចណាស់ក៏មួយគីឡូកន្លះទៅ2គីឡូដែរតែឥឡូវខ្លួនឯងនឹងទៅទូនីតិនឹងវាសល់កាសែតតែ2ច្បាប់អីទេនៅក្នុងលើតុកសម្រាប់អានអញ្ចឹងវាអាចវាផ្សេងគ្នាឆ្ងាយណាស់ហើយអញ្ចឹងយើងនឹងអាចថាទីមួយយើងចង់លើកទឹកចិត្តប៉ុន្តែគាត់វាមានបញ្ហាដោយសារឯកជនច្រើនវានៅសល់ធនធានអញ្ចឹងវាផ្អែកលើរត់តាមប្រាក់ចំណេញអញ្ចឹងចំណុចនេះដូចខ្ញុំលើកឡើងខាងដើមអញ្ចឹងថានៅពេលដែលយើងកសាងច្បាប់ពិសោធនកម្មច្បាប់នេះយើងគួរចែងនៅចំណុចណាចំណុចណាដែលយើងខាគាំពៀលើកទឹកចិត្តគាត់ចាអាចថាឲ្យគាត់រួចកតាបកិច្ចអីចាដើម្បីឲ្យគាត់ថាមានភាពប្រកួតប្រជែងជាមួយនឹងសារព័ត៌មានបែបថ្មីចាលុះត្រាតែយើងមានការលើកទឹកចិត្តរបៀបនេះទើបអាចគាត់ថាអាចមានលទ្ធភាពទៅរួចនេះជាការគិតឃើញក្នុងនាមជាសេនាធិការទេណាប៉ុន្តែនៅសល់មានការពិភាក្សាគ្នាទៀតហើយខ្ញុំគិតថាចំណុចដែលបានលើកឡើងនេះដែលជាសំណួររបស់ខាងតុលាការនេះយើងគិតថាក៏ជាធាតចូលមួយសំខាន់ដែលក្រមការងារជាថាក្រមការងារទាំងក្រមការងារតតៃសេចក្តីព្រៀងច្បាប់ពិសោធនកម្មក៏ដូចជាក្រមការងារកសាងនូវគោលនយោបាយខាងវិស័យព័ត៌មាននិងសពទូនៅក្រមក្រសួងយើងនេះគួរគិតពិចារណាដាក់បញ្ចូលទៅក្នុងយុទ្ធសាស្ត្ររបស់ខ្លួនថាចំណុចណាដែលយើងគួរតែគាំពៀរពាក្យសារព័ត៌មានបែបប្រពៃនេះឲ្យមានជានិរន្តរ៍ទៅកុំឲ្យពួកឥឡូវវាចង់អស់ហើយមែនតើណាថាព័ត៌មានពីដើមមករាប់រយឥឡូវនេះឈ្មោះនៅតែរាប់រយដដែលប៉ុន្តែការចេញផ្សាយតិចបំផុតមែនតើហើយយើងគិតឃើញថាកសែតដែលមានវ័យចំណាស់ជាងគេរាល់ថ្ងៃសល់មួយដូចកសែតកោះសន្តិភាពគាត់នៅសល់តបានយូរជាងគេបន្តិចដែរនៅបោះពុំប៉ុន្តែកសែតថ្មីថ្មីទៀតគឺយើងបានបាត់អស់ហើយអញ្ចឹងយើងគិតថាយើងនឹងចូលរួមជួយការពារគាំពារយ៉ាងម៉េចចំពោះបញ្ហានេះបាទចាអរគុណច្រើនអាយដាមជាចុងក្រោយអាយដាមមានពាក្យអ្វីដើម្បីផ្ដល់ផ្ញើដល់បងប្អូនប្រជាពលរដ្ឋជាពិសេសបងប្អូនអ្នកសារព័ត៌មានរបស់យើងចាបាទសូមអរគុណច្រើនជាមួយទាំងអង្គកញ្ញុស្ថានទូតជាតិកម្ពុជាស្ថានទូតជាតិកម្ពុជាដែលបានជួយខ្ញុំចូលរួមថ្ងៃនេះហើយជាពាក្យពេចន៍ចុងក្រោយរបស់ខ្ញុំគិតថាយើងទៅចងចាំទាំងអស់គ្នានៅអ្វីដែលជាសារដែលជាសិលយន្តការពារខ្លួនរបស់អ្នកសារព័ត៌មានយើងទាំងអស់គ្នាដែលសម្ដេចយុរដ្ឋមន្ត្រីលោកបានឲ្យផ្ដល់ឲ្យក្នុងវេទិកាជួបអ្នកសារព័ត៌មានទាំងអស់គ្នាគឺថាកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតនេះគឺជាសិលគឺជាយន្តមួយដែលអាចការពារវិជ្ជាជីវៈរបស់យើងហើយយើងចង់បានឃើញវិជ្ជាជីវៈសារព័ត៌មាននេះប្រកបដោយក្រមសីលធម៌ប្រកបដោយក្បួនខ្នាតដែលយើងមានពីមុនមកហើយសីលធម៌របស់យើងក៏ជាសីលធម៌មួយដែលផុសផង់ដែរហើយយើងគិតថាប្រជាជាតិកម្ពុជានេះគឺប្រជាជាតិនៅអាស៊ីអាគ្នេយ៍នេះដែលមានវប្បធម៌ប្រពៃណីនិងសីលធម៌នោះវ័យចំណាស់ជាងណាស់ហើយយើងឃើញមានការគោរពគ្នាគ្រប់ផ្សេងផ្សេងផ្សេងគ្នាហើយអញ្ចឹងកុំឲ្យអ្នកសារព័ត៌មានយើងយកវេទិកានេះទៅធ្វើបំផ្លាញបំផ្លាញខ្លួនឯងបំផ្លាញបើការជឿពំរិតប្រព្រឹត្តមិនត្រឹមត្រូវវាធ្វើឲ្យយើងខុសធ្វើឲ្យយើងបំផ្លាញវិជ្ជាជីវៈនេះបំផ្លាញក្រមសីលធម៌ប្រពៃណីល្អយើងថ្ងៃនេះយើងបានធ្វើយើងបានគិតប៉ុន្តែអាផលប៉ះពាល់វាប៉ះពាល់ទៅដល់កូន
ចៅចំនួនក្រោយរបស់យើងច្រើនណាស់តែថាធ្វើឲ្យវិជាជីវៈនេះយើងជាអ្នកចូលរួមបំផ្លាញអញ្ចឹងយើងសូមអស់គ្នាថាធ្វើម៉េចចូលរួមការពារនៅវិជាជីវៈនេះឲ្យវាល្អផូរផង់ឲ្យមានអាយុវែងតទៅទៀតដើម្បីចូលរួមក្នុងការផ្សព្វផ្សាយព័ត៌មានពិតព័ត៌មានដែលវាមានប្រយោជន៍សម្រាប់សង្គមជូនដល់ប្រជាពលរដ្ឋចាចាអរគុណបងប្អូនចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការផ្ដល់សម្ភាសនៅក្នុងថ្ងៃនេះជាពិសេសគឺការជម្រាបជូនបន្ថែមដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានបានយល់កាន់តែច្បាស់អំពីសេចក្តីសម្រេចរបស់ក្រសួងព័ត៌មានស្ដីអំពីការបង្កើតគណៈកម្មការតាមដានវិតម្លៃនិងលើកសរសើរការអនុវត្តក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានចាអរគុណព្រោះតែស្នេហជនកម្មវិធីផ្សាយផ្ទាល់ជាព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំថ្ងៃរបស់យើងនៅក្នុងថ្ងៃនេះបានមកដល់ទីបញ្ចប់នេះខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងដែលកើតមានឡើងដោយចេតនានៅពេលនេះយើងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា